មួយមករត់លឿនគាត់ដល់យើងចាប់គាត់រត់មកលើមុនរត់ឡូវលើនេះរត់ទៀតគាត់មកតែយើងចុកអាប្រុសយើងចុកយើងបាក់វាយយើងចូលត្រូវចូលត្រូវមិនដូចនេះចូលអាចុងទឹកត្រូវចាពេលគាត់មករត់មុនអូមកបងចាញ់បាទបងចឹងបងកថាគាត់ប្រហែលអាចចាប់ក្បាច់ការប្រកួតផងបងបានហើយបានគាត់មកឲ្យបងនៅចិត្តសោះអត់គាត់ខ្លាចជាគុំខ្លាចបងឯងនៅចិត្តហ្មងហើយខ្ញុំដួលគាត់ពត់ខ្ញុំមិនដៃដាក់ទៅគាត់ថែមទឹកទី1បាទពេលខ្ញុំដួលទៅគាត់ថែមមួយជើងមកចំដៃចុកបងមានអីនិយាយទៅកាន់ទស្សនិកជនសម្រាប់មកប្រកួតនេះមានអីមានតែចូលនិយាយច្រាស់ដែរនិយាយមកគេថាយើងនឹងយើងមិនដែលអួតដែលអាងឯងផងមកគេថាយើងប៉ុន្តែបងបានព្យាយាមអស់ពីលទ្ធភាពហើយសម្រាប់ពីរប្រកួតនេះមែនទេចាចាបាទអីបងនឹងអីបានតាំងហើមហើមជើងណោះខាងណោះបានហើមខ្លាំងខ្ញុំឃើញតាំងពីនេះតែនៅ